ពូមេងលោកយេតាបាទជាទីគោរពជាទីស្រឡាញ់បាទអំពូមេងលោកយេតាបាទថ្ងៃនេះខ្ញុំបាទបតៈបានធ្វើដំណើរមកដល់បាទភូមិរាបាទសាជាថ្មីឲ្យអំពូមេងលោកយេតាបាទអញ្ចឹងថ្ងៃនេះអំពូមេងលោកយេតាថ្ងៃនេះគឺខ្ញុំបាទបតៈបានទទួលបានដំណឹងថ្មីបាទពីអំពូមេងលោកយេតាបាទដែលគាត់មានជីវភាពខ្វះខាតយ៉ាប់យ៉ាប់បាទដែលទីតល់មែនទែនអំពូមេងលោកយេតាអញ្ចឹងថ្ងៃនេះខ្ញុំមកផ្ទាល់បាទដើម្បីសាកសួរនាំរឿងរ៉ាវសុខទុក្ខមួយចំនួនដើម្បីចែកជូនទៅដល់អំពូមេងលោកយេតាដែលកំពុងតាមដានទស្សនាក្នុងឆានែលខ្ញុំបាទបតៈបាទហើយអ្នកសុកអ្នកភូមិបាទគាត់បានផ្ដល់ដំណឹងមកថាគ្រូសាគាត់ពិបាកក្រីក្រទីតល់មែនទែនបាទអញ្ចឹងនួយអ៊ំគាត់បានដឹងដំណឹងបាទហើយអ៊ំគាត់បានមកប្រាប់ដំណឹងថាមានក្មួយឬក៏ប្អូនបាទដែលគាត់មានជីវភាពខ្វះខាតមែនទែនបាទអ៊ំមានសូមបាទអ៊ំអ៊ំជើញមកនេះមកក្មួយស៊ូមួយម៉ាត់ណាហើយគ្រូសាគ្រូសាដែលអ៊ំប្រាប់ដំណឹងថាគាត់មានជីវភាពខ្វះខាតហ្នឹងយ៉ាងម៉េចដែរអ៊ំវាអត់មានម៉ែមានអូនវាប្រែអញ្ចឹងតាំងពីមកតែវាឆ្លាប់តាំងពីទូចឹងនេះអញ្ចឹងហើយថាខ្ញុំអញ្ចឹងខ្ញុំជួបបេះដូងខ្ញុំចាំអត់រួចគឺអូនអញ្ចឹងអញ្ចឹងអូត្រូវសាច់ញាបរបស់អ៊ំដែរមួយខ្ញុំប្រកាសមួយដែរមួយអូម៉ែវាហ្នឹងប្តីខ្ញុំពុះមួយប្រកាសតែដល់ពេលឆ្លាប់តរហូតថាទៅគ្រូអីនោះណាដីគាត់ហ្នឹងដីឯងជួរហ្នឹងឆ្លាប់ហ្នឹងដែរអត់ទេដីឲ្យលើទូនោះឯងចាអូហើយអញ្ចឹងគាត់រើទៅណាវិញរើអីគាត់ចោលដល់វាហ្នឹងវាដល់ដល់ផ្ទះហ្នឹងមកយករឿងអីវ៉ាន់ដល់ហ្នឹងទៅយើងវាអត់មានអីយើងជួយដឹកទៅហុំកទេឡាអត់មានកម្មវិធីឬមួយក៏ធ្វើបុណ្យអីទេទេដែរតែអត់មានអីធ្វើវាអត់ទៅមួយអូវាអត់រួយខ្ញុំមិនមានអីខ្ញុំអត់មានអីហើយខ្ញុំឈឺទៀតខ្ញុំឈឺបើដឹកខ្ញុំអត់មានរោគអីរោគតែបែបនេះខ្មែរគេជប់ទទួលមិនគួរអញ្ចឹងគេថាអីគេបែបដូចផងច្បាប់នឹងអត់ជួយអឺបាទហើយរងហ្នឹងអូនដើរខ្ញុំរត់ខ្ញុំដើររត់អីគេធ្វើដើរធ្វើអីទៅធ្វើទៅគេឲ្យដេកជួយអញ្ចឹងចាខ្ញុំអញ្ចឹងរងហ្នឹងបាទឥឡូវគាត់ទៅណាហើយអឺមានមួយកូននេះថាទៅរៀនហ្នឹងអាមួយបងថាទៅលើកយាយឈឺនេះហើយអ៊ំមែនអញ្ចឹងគាត់ហ្នឹងអានោះអាបងទៅណាខ្ញុំយកគួយបាយនេះអត់ទៅម៉ែអូវាស្លាប់អស់ហ្នឹងចាហើយគាត់អាយុប្រហែលហ្នឹងហ្នឹងបាទស្លាប់តាមជាងគឺតែហើយចុះក្មេងដែលនៅក្មេងនៅហ្នឹងអាមួយជាងមានមួយកូនជាង10ឆ្នាំអាបងហ្នឹង20ហើយតែអាបងអស់នឹងជាមានអង្គកបាត់ទៅទៅប្រុសណាបាទបាទយើងជ្រៅយើងហើយនឹងតាមគាត់វាមួយកូនមួយនេះអញ្ចឹងមិនមកមិនមកខ្ញុំញ៉ាំយូរអញ្ចឹងតែពេលខ្ញុំជួយអញ្ចឹងគេថាតែឈឺអញ្ចឹងក៏ទេណាមើលខ្លួនឯងហ្នឹងណាណាមើលក្មួយហ្នឹងខ្លាញ់ខ្ញុំមិនរើរើបាទតែនេះក៏ចៅកូនខ្ញុំវាយកមកផ្សារទៅថាប្រើហើយនេះបាទបែដងខ្ញុំវាមិនល្អបាទអញ្ចឹងអត់អីអ៊ំណាឥឡូវទីទៀតនេះជួបជាមួយគាត់បន្តិចបាទហើយអ៊ំពូមីលោកយេតាបាទចាំតាមដានបន្តទៀតបាទពីសកម្មភាពឬមួយក៏យ៉ាងណានោះបាទទុំក៏គ្នាអីគ្នាអត់មានអីណៅទេណោមមកមានទុំមានអីគ្នាមិនគួរឲ្យសោះមកនោះទៅតែតែទុំម៉ែវិញបាទបាទហើយឆ្លាមហ្នឹងគាត់មិនអាចចេះទៀតវាលិខចោលគួងអីបាទលិខចោលគួងអីខ្ញុំដើរមកពីហ្នឹងគាត់បាទចេះចេះចាំសិនណាអីបាទចោលមែនបាទបាទអញ្ចឹងអ៊ំពូមីងលោកយេតាបាទចាំតាមបានបន្តទៀតបាទចាំពូគាត់មកបាទខ្ញុំនឹងផ្តិតយករូបភាពឲ្យគាត់ជាក្មេងកំព្រាអ៊ំពូមីងបាទណាត់គាត់មែនទេបាទអញ្ចឹងអ៊ំពូមីងលោកយេតាបាទជំរាបសួរអ៊ំជំរាបសួរក្មួយបង
ចាគឺអញ្ចឹងអ៊ំឈ្មោះអីដែរអ៊ំខ្ញុំមើលបៅថានមើលបៅថនអ៊ំដែរដែរចុះណាអ៊ំណាចាបាទហើយអាយុប្រហែលហើយអ៊ំខ្ញុំអាយុ65 65ចាហើយមានគ្រូសាដែរអ៊ំអត់មានហងឆ្លាប់បាត់ហើយឆ្លាប់បាត់ហើយចាហើយចុះកូនចៅ2នាក់ទៀតមួយឯកកូនមួយបងកាភែចាំកូនកូនកាភែចាំកូនកាភែគ្មានម៉ែគ្មានអូននៅទេលោកគ្រូអើយអត់មានចាស់ឥឡូវហ្នឹងអត់មានរៀនក៏អត់មានលុយកាក់អីដែរទៅហូបបាយទេហូបបាយទេចាហើយកំព្រាហ្នឹងទាំង2នាក់បងប្អូន3នាក់នោះប៉ិនទៅដែរឲ្យមានប្រព័ន្ធអស់ហើយមានគ្រូសាស្ត្រអស់នៅ2ហ្នឹងទេនៅមួយខ្ញុំមួយយាយ14ឆ្នាំហើយឈ្មោះអីក្មួយមេលេចន្ទធីចឹងឈ្មោះចន្ទធីចាហើយចុះតើអ្នកអាយុប៉ុន្មានហើយហើយ7ហើយណាបងណាចាអញ្ចឹងអ៊ំយកប្អូនមួយទាំងពីរយកមកចិញ្ចឹមតាំងពីណាមកតាំងពីអាយុមីនីតាំងអាយុអានេះនិយាយបើខួបម៉េចអានេះមីនីចាំបានពីដាប់ណាមកខួបកន្លះនេះបាទមកខួបកន្លះយកមកនៅមួយខ្ញុំម៉ែវាឆ្លាតឯគាត់ខូចដោយសារអីម្ដាយគាត់អឺជំងឺច្រើនមុខដល់លោកគ្រូអើយជំងឺច្រើនមុខដល់ហើយអត់មានលុយមើលជំងឺដែរអ៊ំជំងឺវាតាំងដេះដូងផងតាំងថ្លើមផងតាំងវាកាពះផងអឺបូនផងមិនញ៉ាំស្អីមើលដូចកាលឡៅនេះឥឡូវនេះបើយើងម្នាក់គាត់ថាអឺដុតផ្ទះដុតអីមិនខ្ញុំស្ដាប់មិនបានឆ្លាប់មានអីដុតមានអីដុតដល់ផ្ទះហ្នឹងវាដុតទៅអាផ្ទះពុកពុកលោកគ្រូចាស់ពុកពុកយើងមិនហ៊ូសវាយកដិតយើងមានអស់ណាដិតយើងមានលុយណាទិញអស់គេដិតនៅកន្លែងជើងផ្ទះវាហ្នឹងកន្លែងផ្ទះចាស់វាហ្នឹងបាទឥឡូវព្រៃដោះចិត្តអស់ហើយមានណានោះធ្វើនៅអីបើក្មេងមិនប៉ុណ្ណឹងវាដឹងធ្វើអីវាវាមិននៅមួយអ៊ំហ្មងអញ្ចឹងដល់យើងអត់មានអស់អត់មានអត់មានអស់ទេលោកគ្រូអើយបានអស់ពីណាកាលហ្នឹងមានអស់ពីណាបើអស់ដល់យើងមានលុយទិញគេបើយើងទិញគេយកគេមិនឲ្យយើងយ៉ាងហើយដល់យើងហូសផ្ទះនឹងដុតទៅព្រោះអីពុកអស់លីងហើយទុកឲ្យហូសវិញក៏ហូសធ្វើអត់កើតធ្វើមិនកើតទេផ្ទះមួយដុតខ្មោចម្ចាំងឆេះទីណាហើយអ៊ំត្រូវមិនជាមួយនឹងខ្ញុំម្ដាយធំម្ដាយធំត្រូវអ៊ំបញ្ហាតម៉ែទេតាំងពីទូខ្ញុំមីងដែលស្លាប់ហ្នឹងត្រូវជាអូនអូនចាអូនមកកើតហើយមិនតាន់ស្គាល់មុខកូនច្បាស់ហាងហ្នឹងម៉ែស្លាប់អស់ហើយណាហើយមួយដែលស្គាល់មុខម្ដាយអត់អត់ចាអីមកជើងជើងអាលាក់លួយអស់ហើយអាលាក់ភ្លើងទី7ទី7ចាហើយទៅរៀនដល់សាលាណាក្មួយអាវត្តព្រៃផ្អេហើយមានអីជីដែរអត់ផងដាក់ជីមួយចឹងសុំគេជីហ្នឹងក្មួយណាអីឥឡូវរៀនបានជាប់លេខប៉ុន្មានអត់តាន់ដល់ហើយបិទជើងដៃមិនអាលាក់ជើងអាលាក់ភ្លើងខ្ញុំទៅច្រូតស៊ីឈ្នួលគេដល់មកវិញអាលាក់លួយអាលីងអស់លោកគ្រូឯងមើលមើលអាលាក់ដៃដែរអត់ដែរអាលាក់ទាំងអស់ជើងមិនឡើងលួយកញ្ញេញោអស់នេះនេះតាំងនៅទូចអាលាក់យូរនៅលាក់យូរឆ្នាំហើយតាំងនៅទូចយូរតាំងប៉ុណ្ណោះអាលាក់ភ្លើងយូរហើយក៏នឹងអ៊ំទៅណាខ្ញុំទៅវាក់ទៅខែទៅឈីឈ្នួលគេទៅច្រូតមកវិញបានគេអ្នកដីគេយកទៅពេនដល់មកវិញហ្នឹងមានបានណាមានបានមើលដល់ពេលហើយមកពីនោះវិញអត់ពួកធំនឹងមិត្តមើលអីស្មួយពេលគេអ្នកតន្ត្រីគេអ្នកយកតោចាខ្ញុំថាមិនទូហងគេចេះជួយគ្រប់គ្នាចុះកូនប្រុសមកធ្វើអីហងថ្ងៃសប្តាហ៍ថ្ងៃឈឺដែរហ្នឹងធ្វើឯណាំងឡោឈឺឲ្យបងរៀនរាល់ថ្ងៃនេះជួនណាអត់ដល់យូរណាស់មានដល់បើសំងំដើម្បីឲ្យបងចា
រៀនបាទចឹងហងៃអ៊ុំអ៊ុំអ៊ុំគាត់បបមកបបឲ្យដែរខ្ញុំអត់មានតែអញ្ចឹងក្មួយយ៉ាងបានគេឲ្យនេះចង្ងោដកចណាបចង្ងោដល់ពេលខែដកទៅដកទៀតដកមកបានមកផ្លូនហ្នឹងគេឲ្យអង្កលខ្លះឲ្យលុយខ្លះបានចៅទៅរៀនបានក្មួយទៅរៀនបាទហើយដកចណាបដកអីចាចាប់ឲ្យយើងនិយាយចឹងទៅចាតើសប្តាហ៍ថ្ងៃឥឡូវអ៊ំធ្វើអីឥឡូវហ្នឹងខ្ញុំមកងាយដេកស្លឹកដេកទៅស្លឹកទេដេកស្លឹកលក់បានចឹងអូលក់អូហើយសប្តាហ៍ថ្ងៃផ្ទះនេះគឺផ្ទះតែណាអ៊ំចានឹងផ្ទះខ្ញុំតាំងវានេះមកតាំងវាអើយអាផ្ទះចាស់ចាស់ហ្នឹងគេចេះឲ្យធ្វើមកខ្ញុំចេះតតធ្វើបានកូនក្មួយនៅហ្នឹងចៅនៅចាលិចលិចលីងអស់បណ្ដឹងធ្វើមិនលោកគ្រូចេះត្រាំមកចេះប៉ះប៉ិនហ្នឹងអីរងថ្ងៃនៅជុំគ្នាប្រហែលនៅ7 8អ្នកនឹងលោកគ្រូ7 8អ្នកឯណោះចា9អ្នកទាំងចៅទៀត7 8អ្នកហ្នឹងកូនកូននៅជំទប់មួយគ្នាចក្រភាកូនវា3កូន3ចាហើយក្មួយ3ដែរក្មួយ3ចៅចៅមើលចៅ3 4ចៅចៅក្រភាមីមួយរៀនណាក់ទី9ទៅបាត់ដែរចាចៅទាំងអស់ចឹងនៅផ្ទះកូនតមយាយហ្នឹងនៅ7 8នាក់8នាក់ទាំងអស់8នាក់ទាំងអស់សរុបចាហើយចូលឪពុកម្ដាយពួកគាត់ទៅណាឪពុកកូនប្ដីនៅរាល់ថ្ងៃហ្នឹងដល់ពេលវាកងែកចឹងវាអត់មានបានទៅណាទេប្រព័ន្ធហ្នឹងណាប្ដីវាដើរទៅរាល់ធ្វើឆ្នាំធ្វើអីចឹងបានមកអស់ចឹងក្មួយរៀនផងអីផងទិញផងហូបផងចូលសពថ្ងៃអ៊ំឥឡូវអ៊ំមានមុខរបរអីក៏មានមុខរបរកាន់ណាអ្នកចាក់ទេស្លឹកដេអីចឹងហើយអត់មានមានអីទៀតចឹងមិនមានទុកលំបាកអីខ្លះខ្វះខាតអីខ្លះពិបាកមកណាលោកគ្រូអើយពិបាកគ្រប់មុខតាំងពីកោតាំងពីដំបូលផ្ទះតាមមកចាប់ទាំងអស់ហ្មងលោកគ្រូនិយាយថាមកចាប់ទាំងអស់ហ្មងខ្វះគ្រប់មុខទាំងអស់ហ្មងខ្វះអីគេគ្រប់មុខចាំលោកគ្រូឯងមើលបង្កោហូបផងណែណែឲ្យជីវភាពចៅរៀនផងណាមួយចៅទៅរៀនអត់មានលុយមានកាក់ចឹងទៅបានគេចិត្តខាងបងប្អូនគេឲ្យទៅម្នាក់1000 2000ចឹងទៅវាបានថែម៉ោងបានអីរៀនបន្តរមុខទៀតទៅបាទឯការហូបចុកឯងហូបគ្រប់គ្រាន់ទេហូបចាត់តែដើររាល់គ្រូចាបើណាទឹកចិត្តឲ្យកូនអត់ឯងរត់ដាស់ដូរដាក់នេះដាក់នោះទៅតាពីមុនមកខ្ញុំមានកម្លាំងរេចកោរេចអេឡុំមានកម្លាំងណាស់រេចកោមិនធ្វើស្កោដែរតែងគេលោកគ្រូតែងគេយកដូរយកលក់អងគេដើរដូរចាកោដូរអីចឹងដើរដូរជ្រៅដូរអីចឹងត្រូវការគេតែងចឹងយើងលក់បានដើរមកគេយើងបានជ្រៅនឹងទុកហូបដើរឡូវមានកម្លាំងដើរឡូវអស់មានកម្លាំងរេចចាប៉ិនប៉ិនហ្នឹងតែពុំពេញរៀនចឹងអញ្ចឹងបងប្អូនមានឈ្មោះដែរមិនដឹងណាហើយដល់ថ្ងៃសប្តាហ៍ថ្ងៃគឺបងអូនតើដល់បងអូនបងឯងទៅសំណងណាទៅសំណងដល់ណាខ្លះបងពេញឯងហ្នឹងក៏ស្រីស្ងាយ
វាបោកវាឥឡូវសោះថ្ងៃផូនលើធ្វើអីគេក្នុងនេះតែមិញលឺសូថាបូនទៅស៊ីឈ្មោះចូលស្នោគេចាចូលដល់នេះហូតតែឆ្ងាយហ៎ហើយយើងអត់មានច្រូតឲ្យគោខ្លួនឯងទេមិនដាច់ច្រូតឲ្យគេច្រូតលក់អីគេឲ្យបានប្រមាណទៅថ្ងៃ20000ទៅមកព្រឹកវល់ល្ងាចអញ្ចឹងទៅតែយប់ឯដើម្បីរដ្ឋបាលហ្នឹងដើម្បីឲ្យបូនរៀនផងអឺមួយស្រីនិយាយមួយស្រីរៀននៅសាលាហ្នឹងមួយមិនដឹងថាជាប់លេខម៉ានអីម៉ានតាមចេញទៅដល់ទេតែក្មួយមានដែរឃើញម្ដាយអត់អត់ទេណោះជាប់ពុកក៏អត់ដែរអត់ចាតោះចាំក្មួយណាតែវាឆ្លាតឥឡូវក្មួយឯងចង់បានអីលើចង់អ្នកទីរៀនក្មួយចង់បានផ្ទះតែឲ្យធ្វើនៅក្មួយពីអ្នកបងប្អូនហ្នឹង3អ្នកបងប្អូនចង់បានផ្ទះនៅពីអ្នកបងប្អូនហើយផ្ទះហ្នឹងប្អូនមានដីដែរដីហ្នឹងលោកគ្រូដីនៅពេញកើតមានដីបើអត់ចាក្នុងកាត់ផ្លូវមានដីបើអត់មានផ្ទះឡើងដើមដងវាហ្នឹងមាននៅសាលគេបេះអស់យកណាណាហ៊ានទៅមើលស្វាយក៏មិនដែរបានមួយចាំមូលហេតុអីបានបងអូនចង់បានពីបងអូនគោបាទចាំមិនបាយទៅទីទៅជាមួយអ៊ំដូននោះណាវិញដូននោះឯនោះអូននោះបែកគ្នានៅចាចាំមិននៅជុំគ្នានៅទីនេះទេនឹងមានន័យថាបងអូននៅជាមួយជីដូននៅខាងបងនោះចាហើយបងអូននៅជាមួយអ៊ំខាងនេះអ៊ំហើយឥឡូវចង់បានផ្ទះរស់នៅជាមួយបងអូនជួបជុំគ្នាហើយមានបងប្អូនមានប្រមាណអ្នកបងអូនជាមួយចេតនា3ណា4 4មីនីបោគេអញ្ចឹងឥឡូវមានតែ2អ្នកទេនៅចាអីមានដីមានផ្កាន់ទៅនៅមួយគេអស់ហើយនៅនៅនេះទេចាំមានថាឥឡូវបងអូនចង់បានផ្ទះចានោះនៅជាមួយជុំជុំបងប្អូនណាបងណាអឺមានតាគុំគុំមីងលោកលោកតាទេបងក៏មិនមានជាអកញ្ញាមានមានដល់ជួយសាងសង់ផ្ទះគេណាអូនណាចាបងថ្ងៃនេះកន្លងមកក៏បានគុំគុំមីងសប្បុរសជនក៏បានមើលឃើញពីទុកលំដាប់បងប្អូនមកឃើញទីតុកលម្បាអញ្ចឹងក៏គាត់បានគូកងឬមួយក៏បានឃើញអញ្ចឹងទៅក៏មាននិស័យមានការអណត្តសោអញ្ចឹងក៏បានបន្តទីតាមរយៈបាទតាហើយមានតែសង្ឃឹមអ៊ំពូមីងលាតាជួយទៅដល់បងប្អូនបាទដែលគាត់ជាក្មេងកំព្រាឪពុកម្ដាយតាំងពីតូចអ៊ំពូមីងនេះនៅតូចហើយលាក់លាក់ធ្វើឲ្យលួយអស់ហើយលោកគ្រូឯងមើលនេះឡើងឲ្យលួយពេញខ្លួនអស់ឥឡូវនេះចង់បានផ្ទះឬនៅពីអ្នកបងប្អូនបាទរស់នៅជុំគ្នាតាគ្នានេះបាទកំព្រាឪពុកម្ដាយហើយបាទឥឡូវរស់នៅក៏បែកគ្នាទៀតអ៊ំពូមីងជ័យមួយនៅខាងអ៊ំបាទអញ្ចឹងហើយមួយទៀតបាទពីរទៀតគេមានគ្រូសាគេមានគ្រូសាអស់ហើយប្រពន្ធអញ្ចឹងទៅខាងស្ដីអញ្ចឹងទៅអ៊ំពូមីងហើយគ្នានេះនៅឥឡូវខំប្រឹងរៀនបាទចន្ទធីគេខំប្រឹងរៀនរៀនមកណាអត់ដែរបាទហើយអូនក
ោះគាត់ខំប្រឹងប្រែងបាទធ្វើសំណងបាទជួនកាលគេបោកគេអីចឹងអង្គមានគាត់មានតែអញ្ចឹងបាទអញ្ចឹងអង្គពូមីលោកយេតាបាទថ្ងៃនេះគឺខ្ញុំបាទបតៈក៏មិនមានអីសួរទៅកាន់ដែរខ្ញុំបានដឹងពីប្រវត្តិរឿងរ៉ាវខ្លះៗដែរហើយអង្គក៏អត់មានជីវភាពអីទូធាដែរអង្គពូមីបាទគាត់រស់នៅក្នុងតូមតូចមួយគ្រប់គ្រួសាររបស់គាត់នឹង7-8អ្នកនោះទាំងកូននិងចៅបាទហើយគាត់មានមុខរបរខណៈអ្នកដេស្លឹកអីចឹងទៅបាទពីមុនគាត់ណាតកស្ទូងបាទឥឡូវនេះក៏គាត់ធ្វើអីលេខបានហើយបាទឥឡូវនេះចៅផងកូនផងបាទក្មួយផងបាទគាត់មានអញ្ចឹងកូនប្រុសកូនស្អើក្មួយស្រីគឺចង់បានផ្ទះបាទមួយខ្នងបាទរស់នៅជាមួយអូនបាទដើម្បីមានភាពតក់ដៅបាទជាមួយអូននិងបងអីចឹងទៅបាទរកខ្លះបានចាយខ្លះបាទទុកខ្លះអីចឹងទៅបាទចឹងអង្គពូមីលោកយេតាបាទថ្ងៃនេះខ្ញុំបាទប្រកាសក៏មានអំណោយខ្លះខ្លះបាទពីទឹកចិត្តរបស់សប្បុរសជនបាទចិត្តបុណ្យចិត្តពរដែលគាត់បានផ្ញើការតាមរយៈបាទប្រកាសនេះដើម្បីជូនទៅដល់ប្អូនទាំងពីរហើយនឹងអង្គដើម្បីដោះស្រាយនឹងជីវភាពបាទបាទអនុញ្ញាតគោរពជំរាបសួរទៅដល់ពុកម៉ែបងប្អូនអង្គពូមីងលោកឪពុកអ្នកម្ដាយលោកយេតាទាំងអស់គ្នាបាទជាទីគោរពជាទីស្រឡាញ់បាទអង្គពូមីងលោកយេតាបានសម្ដាប់បាទនឹងការរៀបរាប់បាទរឿងរ៉ាវសុខទុក្ខបាទក្មួយបាទប្អូនឬមួយក៏អ៊ំបាទដែលគាត់បានរៀបរាប់ពីរឿងរ៉ាវសុខទុក្ខបាទប្រចាំថ្ងៃក្នុងក្រុមគ្រួសាររបស់គាត់អ៊ំពូមីងលោកយិលតាបាទដូច្នេះអ៊ំពូមីងលោកយិលតាបាទថ្ងៃនេះខ្ញុំបាទទុតៈបានធ្វើដំណើរមកដល់ភូមិរាធម្មតាបាទភូមិរនាមស្រុកក្រៀងខេត្តកែវអ៊ំពូមីងបាទថ្ងៃនេះគឺខ្ញុំបាទទុតៈក៏បានសួរនាំរឿងរ៉ាវស្ខ្លះខ្លះដើម្បីចែកជូនទៅដល់អ៊ំពូមីងលោកយិលតាបានសម្ដាប់បាទហើយក៏ថ្ងៃនេះក៏ខ្ញុំមានអំណោយរបស់សប្បុរសជនបាទចិត្តបុណ្យចិត្តធម៌ដែលគាត់បានមើលឃើញបាទពីទុក្ខលំបាកបានមើលឃើញពីការយោមទៅអ៊ំពូមីងបាទអ្វីដែលមួយក្មួយឬមួយក៏ប្អូនគាត់វិបាកនោះដែលគាត់ជាក្មេងកំព្រាបាទរស់នៅបែកគ្នាអស់អ៊ំពូមីងបាទហើយធម្មតាទេបាទកំព្រាឪពុកម្ដាយមិនស្រួលទេអ៊ំពូមីងបាទរស់នៅជាមួយអ៊ំពូមីងបងប្អូនបាទហើយណាមួយគាត់មិនមានជីវភាពអីធូរធារទេអ៊ំពូមីងបាទគាត់ខ្វះខាតដែរអញ្ចឹងអ៊ំពូមីងបាទអញ្ចឹងថ្ងៃនេះខ្ញុំបាទពុតៈបានដកនឹងកញ្ចប់នៅថាបកាបាទអ៊ំលោកតាចៅសុកជននិងលោកយាយសំសុខនបាទដែលគាត់រស់នៅទីក្រុង Boston បាទសហរដ្ឋអាមេរិកបាទចំនួន50ដុល្លារបាទហើយក្នុង50ដុល្លារនោះដោយអង្គពូមីងបានឃើញហើយរាល់ដងគឺខ្ញុំមានអង្ករមីបេមានទឹកត្រីទឹកស៊ីអំបិលស្ករប៊ីចេងនិងថវិកាមួយចំនួនបាទថវិកាគឺ25ដុល្លារបន្ថែមទៀតបាទសម្រាប់ជូនទៅដល់ក្រុមគ្រួសារអ៊ំឬមួយក៏ក្មួយក្មួយដើម្បីដោះស្រាយនជីវភាពបន្តទៀតដើម្បីឲ្យបានទុកហូបចុកឬមួយក៏ទុកដោះស្រាយនជីវភាពបន្តទៀតបាទអញ្ចឹងក្មួយអ្នកក្មួយនេះទទួលយកប្រាក់នេះបាទហើយចាត់ចែងផ្ញើអ៊ំផ្ញើយាយផ្ញើតាបាទហើយនេះជាថវិកាលោកតាណាក្មួយបាទលោកតាចៅសុខជននិងលោកយាយសំសុខនបាទដែលគាត់រស់នៅទីក្រុង Boston បាទសហរដ្ឋអាមេរិកបាទអញ្ចឹងអ៊ំនេះជាថវិកាលោកតាដែលគាត់រស់នៅអាមេរិកអញ្ចឹងលោកយាយមានឯជូនពរលោកអ៊ំមានឯជូនពរដល់គាត់អ៊ំចឹងហើយជូនពរឲ្យឡើឲ្យសុខភាពល្អបានហើយរីសួស្តីបានមកផ្ដល់ហើយតែអីពីខាងនេះ
ឲ្យបានក្តីសុខដីចម្រើនឲ្យមានហើយរីសុខស្ដីឲ្យបានសំប្រកបឲ្យបានដូចដៃស្នាបានហើយលោកតាលោកយាយនឹងបានជួយអ្នកក្រីក្រខ្ញុំមិនភ្លេចគុណទេខ្ញុំអរគុណបានមករហូតដល់លោកតាលោកយាយបាទអញ្ចឹងបងអូនមានអីជូនពរដល់លោកតាជូនពរណាគុណខ្ញុំសូមជូនពរដល់លោកតាឲ្យមានសុខភាពល្អកម្លាំងកាយមាំមួនហើយលោកយាយដូចគ្នាសូមជូនកសោផបុណ្យដល់លោកយាយបានផ្ដល់មកបងអូនកូនក្មួយនេះឲ្យចៅឲ្យចៅបានហូបសូមជូនពរឲ្យលោកយាយមានសុខភាពល្អនិងធ្វើបុណ្យទានដល់អ្នកអត់កូនក្មួយដែលអត់កភីកភីសូមជូនបុណ្យដល់លោកយាយឲ្យបានជួបតែសេចក្តីសុខអ្នកក្មួយអូនអើយពូអើយកូនពូយាយតាតើណាមានអ្នកជួយចិត្តដែលបានជួយជួយយោថាវិការមកជួនខ្ញុំជាកូនក្រីក្រសូមឲ្យតាជួបតែដេកសុខហើយអាយុវែងសុខភាពល្អចាអញ្ចឹងបាទលោកតាបាទលោកតាឬមកក៏លោកអ៊ំចៅសុខជនបាទហើយនឹងលោកយាយសំសុខខនបាទមោទនីកសោផបុណ្យដែរលោកតានិងលោកអ៊ំលោកយាយទាំងអស់គ្នាដែលគាត់បានធ្វើបាទឥឡូវថាបកាដែរលោកតាលោកអ៊ំបានចង់ធ្វើបុណ្យធ្វើទានទៅដល់អ្នកខ្សត់អ្នកខ្សោយអ្នកទីតលលំបាកនោះឥឡូវក្មួយបាទបានចាត់ចែងបាទដូចអ្វីដែលអ៊ំចង់ធ្វើហើយអញ្ចឹងកសោផបុណ្យទាំងអស់នេះបាទឲ្យទីកសោទៅដល់ផលបុណ្យទៅដល់លោកអ៊ំលោកយាយទាំងអស់គ្នាឲ្យគាត់មានសុខភាពល្អអាយុយឺនយូរធ្វើដំណើរទីចិត្តទីឆ្ងាយសុខសុវត្ថិភាពហើយអ្វីដែលជាពិសេសនោះគឺកុំឲ្យមានជំងឺបៀតបៀនគ្រោះថ្នាក់បៀតបៀនបាទជំងឺកាចសាហាវទាំងឡាយទាំងពួងឈឺទៅសៃឈឺទៅសូងលងតាគៀជាពីថ្ងៃនេះតទៅបាទហើយអញ្ចឹងក៏សូមជូនបុណ្យជូនកុសលទៅដល់លោកយាយលោកតាអ៊ំពូមីងបងប្អូនទាំងអស់គ្នាសប្បុរសជនទាំងអស់គ្នាលោកឪពុកអ្នកម្ដាយលោកយាយលោកតាទាំងក្នុងទាំងក្រៅប្រទេសតែងតែតាមដានតែងតែគាំទ្រខ្ញុំបាទបតនេះក៏សូមប្រសិទ្ធពរជ័យសេរីសុខស្ដីសុភមង្គលបបុលសុខទាំងអស់គ្នាឲ្យអ៊ំពូមីងលោកយាយលោកតាទាំងអស់គ្នាឲ្យជួបតែសំណាងល្អសេចក្តីសុខសេចក្តីចម្រើនបាទជួបតែពុទ្ធពរព្រះ4ប្រការគឺអាយុវណ្ណៈសុខៈនិងពលៈកបីឃ្លីឃ្លីឡាយផងដែរអញ្ចឹងនាទីបញ្ចប់នេះខ្ញុំបាទបតក៏សូមអរគុណនិងសូមគោរពលាបាទបាទអញ្ចឹងទៅសិនណាចាចាបាទដោះស្រាយជីវភាពតាមហ្នឹងណាហើយបើសិនជាមានអ៊ំពូមីងលោកយាយតាក៏មានការអនុតសោឬមួយក៏យ៉ាងណានោះខ្ញុំនឹងយកថាបកាអ៊ំពូមីងលោកយាយតាមកអង្គសាទៀតណាបងណាហើយខំប្រឹងរៀនផងណាបានទុកអីណាលោកគ្រូ